តាជាបន្តទៅទៀតនេះនាងខ្ញុំសុជីវីសូមជូនព័ត៌មានទីនេះពិសាចលនានាងជាទីមេត្រីពលករខ្មែរដែលគ្រប់គ្រងគណៈបកភ្លឹងទីនៅក្រៅប្រទេសចាត់ចែងប៉តធ្វើប៉តកម្មទាមទាររយុត្តិធម៌ជូនលោកថៃសិដ្ឋានិងអ្នកដែលកំពុងជាប់ឃុំដោយអយុត្តិធម៌ផ្សេងទៀតពួកគេចាត់ទុកករណីទាំងនេះថាជាការធ្វើទុកបុកម្នេញផ្នែកនយោបាយហើយទាមទាររដ្ឋាភិបាលលោកហ៊ុនសែនដោះលែងអ្នកទោសមនសិការទាំងនោះឲ្យអស់នៅមុនការបោះឆ្នោតជាតិខាងមុខនេះចាត់ចំណែកឯមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលវិញលើកឡើងថាករណីទាំងនោះគឺជាការអនុវត្តច្បាប់សុទ្ធសាធចាលោកនាងនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពីស្ដារនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាលោកនាងជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងនឹងគណៈបកភ្លើងទៀនពីខេត្តបន្ទាយមានជ័យឯនោះឲ្យដឹងថាចាមន្ត្រីគណៈបកភ្លើងទៀនខេត្តបន្ទាយមានជ័យអះអាងថារចនាសម្ព័ន្ធឋានៈមូលដ្ឋានរបស់គណៈបកខ្លួនគឺនៅតែរឹងមាំដដែលដោយពុំមានសកម្មជនណាទៅចុះចូលជាមួយនឹងគណៈបកកាន់អំណាចនោះទេចាប់ប្រធានប្រតិបត្តិគណៈបកភ្លើងទៀនខេត្តបន្ទាយមានជ័យគឺលោកសិនវុទ្ធាលោកប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី22ខែមករានេះថាការដេសារព័ត៌មានដែលស្និទ្ធនឹងលោកហ៊ុនសែនបានចុះផ្សាយថាសកម្មជនគណៈបកភ្លើងទៀនចុះចូលគណៈបកកាន់អំណាចក្នុងចំនួនដ៏ច្រើនរហូតដល់ទៅ700នាក់នោះគឺជារឿងមិនពិតឡើយលោកបញ្ជាក់ថាអ្នកចុះចូលជាមួយគណៈបកកាន់អំណាចដែលអាជ្ញាធរបានថតរូបហើយចុះផ្សាយនៅក្នុងសារព័ត៌មានក្នុងស្រុកនោះគឺភាគច្រើនជាពលរដ្ឋធម្មតាមិនមែនជាសកម្មជនគណៈបកភ្លើងទៀននោះទេលោកបន្ថែមថារចនាសម្ព័ន្ធមូលដ្ឋានរបស់គណៈបកភ្លើងទៀនគឺមានសាមគ្គីភាពរឹងមាំដើម្បីត្រៀមចូលរួមប្រកួតប្រជែងនៅក្នុងការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនៅឯខេត្តកក្កដាខាងមុខនេះផ្លឹងទៀនធ្វើគឺចង់បានតែផលប្រយោជន៍ជូនប្រជាពលរដ្ឋទេជាពិសេសគឺយើងចង់បានទៀនផលរបស់គាត់ហើយនឹងភាពស្អាតស្អំក្នុងសង្គមការជាការធ្វើការងារមូលដ្ឋានបញ្ហាអយុត្តិធម៌ផ្សេងៗឬក៏គាត់ចង់បានអសេរីភាពផ្លូវចិត្តហ្នឹងឯងខ្លាំងជាងគេគឺប្រដឹងថាមានតែគណៈបកភ្លើងទៀនទេចាប់ប្រតិកម្មរបស់មន្ត្រីគណៈបកភ្លើងទៀននៅឯខេត្តបន្ទាយមានជ័យនេះចាប់ធ្វើឡើងបន្ទាប់ពីសារព័ត៌មានដែលស្និទ្ធនឹងលោកហ៊ុនសែនបានចុះផ្សាយនៅថ្ងៃទី22ខែមករាថាសកម្មជនគណៈបកភ្លើងទៀនចំនួន675នាក់នៅឯខេត្តបន្ទាយមានជ័យនេះបានចុះចូលជាមួយគណៈបកកណ្ដាលអំណាចកាលពីថ្ងៃទី14ខែមករាដោយសារតែពួកគេមើលឃើញថាការដឹកនាំនោះគ្មានជំហររឹងមាំនិងប្រកាន់បកពួកនិយមជាដើមនៅថ្ងៃនេះកញ្ញាជាទីមេត្រីចាត់ដំណើរគ្នានឹងស្ដាប់ការផ្សាយរបស់វិទ្យុអាស៊ីសេរីចានៅលើបណ្ដាញសង្គម Facebook និង YouTube ចាលោកនាងក៏អាចស្ដាប់ការផ្សាយរបស់យើងនៅលើវិទ្យុរលកធាតុអាកាសខ្លីចា SW តាមកម្រិតនិងកម្ពស់ដូចតទៅនេះពេលព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈ Post SW 9.39 MHz ស្មើនឹងកម្ពស់32ម៉ែត្រនិង Post SW 11.85 MHz ស្មើនឹងកម្ពស់25ម៉ែត្រពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈ Post SW 9.39 MHz ស្មើនឹងកម្ពស់32ម៉ែត្រចាប់ Post SW 11.88 MHz ស្មើនឹងកម្ពស់25ម៉ែត្រនិង Post SW 15.5 MHz ស្មើនឹងកម្ពស់20ម៉ែត្រច
ចូលនាងកញ្ញាជាទីមេត្រីចាថ្ងៃទី22ខែមករានេះចាជាថ្ងៃខួប19ឆ្នាំនៃករណីឃាតកម្មបាញ់សម្លាប់មេសហជីពល្បីឈ្មោះចាគឺលោកជាវិជាចាសាច់ញាតិនិងក្រុមមេដឹកនាំសហជីពឯករាជ្យចាជំរុញសារជាថ្មីទៅរដ្ឋាភិបាលឲ្យបើកការស៊ើបអង្កេតរោគឃាតករពិតនិងអ្នកពាក់ព័ន្ធនៅក្នុងអំពើបាញ់សម្លាប់មេដឹកនាំសហជីពដ៏ល្បីឈ្មោះចាគឺលោកជាវិជាមកផ្ដន់ទាទោសតាមច្បាប់ចាកការទៀមទារបស់ពួកគាត់នេះធ្វើឡើងនៅក្នុងឱកាសប្រពខួប19ឆ្នាំនៃឃាតកម្មលើលោកជាវិជាចាសេចក្តីសូមលោកអ្នកនាងចាស្ដាប់សេចក្តីរាយការណ៍របស់លោកថាថៃអំពីរឿងនេះករណីឃាតកម្មដ៏កក្រើកលើមេដឹកនាំសហជីពលោកជាវិជាបានកន្លងផុតទៅ19ឆ្នាំហើយក៏ប៉ុន្តែសមត្ថកិច្ចនៃរដ្ឋាភិបាលលោកហ៊ុនសែននៅតែមិនទាន់វេចមុខរោគឃាតករពិតនិងអ្នកនៅពីក្រោយមកដាក់ទោសបាននៅឡើយហេតុដូច្នេះហើយទើបសាច់ញាតិប្រជាពលរដ្ឋគណៈកម្មការមន្ត្រីសហជីពនិងមន្ត្រីសង្គមស៊ីវិលជិត100នាក់ដែលបានចូលរួមគោរពវិញ្ញាណក្ខន្ធនិងដាក់កម្រងផ្កានៅកន្លែងរូបសំណាក់របស់លោកនៅមុខវត្តលង្កាក្បែរវិមានឯករាជ្យក្នុងខូប19ឆ្នាំនៃអង្គើឃាតកម្មនៅព្រឹកថ្ងៃទី22ខែមករានៅតែមិនទាន់ស្ងប់ចិត្តនៅបន្តស្រែកទាមទារយុត្តិធម៌ជូនជនរងគ្រោះប្អូនប្រុសបង្ការរបស់លោកជាវិជាគឺលោកជាមនីថ្លែងសារចំពោះមុខអ្នកចូលរួមថាលោកជាវិជាមានវីរភាពទៀមទាផលប្រយោជន៍នឹងការដំឡើងប្រាក់ឈ្នួលសមរម្យសម្រាប់កម្មករនិងពលរដ្ឋផ្សេងទៀតលោកយល់ថាមូលហេតុដែលឃាតករនិងអ្នកនៅពីក្រោយខ្នងឃាតកម្មលើបងប្រុសរបស់លោកអាចរស់នៅក្រៅសំណាញ់ច្បាប់រយៈពេល19ឆ្នាំមកនេះដោយសារពួកគេកំពុងធ្វើធំនៅស្រុកខ្មែរក៏ប៉ុន្តែលោកនៅតែសង្ឃឹមថាយុត្តិធម៌នឹងមាននៅពេលខាងមុខខ្ញុំនឹងតែប្រទូសឲ្យអត្តវិបាលស្វែងរកនិងចាប់ខ្លួនអ្នកដែលពាក់ព័ន្ធទៅលើជីវវិជាទៅលើរដ្ឋបាលរ៉ៃទៅលើទីប្រទីដែលជាមេដឹកនាំសហជីពហើយក៏សូមឲ្យមានការដោះលែងអ្នកនយោបាយអង្គការសង្គមស៊ីវិលមួយចំនួនដែលគ្នាធ្វើការផ្នែកសិទ្ធិច្បាប់ការពារប្រយោជន៍ឲ្យកម្មករកម្មការិនីទៅមានការដោះលែងទៅដូចជាកម្មករកម្មការិនីណាដាវើជាដើមការចាប់ការចងការធ្វើពីរដ្ឋកម្មបែបនេះវាមិនបានប្រយោជន៍ដល់ប្រទេសកម្ពុជាទេជាមួយគ្នានេះសហព័ន្ធសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាដែលបានបង្កើតឡើងដោយលោកជាវិជានោះក៏បានចេញសេចក្តីថ្លែងការណ៍ពីទំព័រក្រមចំណងជើងថា19ឆ្នាំរងចាំពន្លឺយុត្តិធម៌សហព័ន្ធសហជីពមួយនេះលើកឡើងថាបើទោះបីជាសាលាដំបងរាជធានីភ្នំពេញកាលពីឆ្នាំ2014បានចេញលិខិតបង្គាប់ទៅអគ្គស្នងការនគរបាលជាតិតាមសេចក្តីសម្រេចពីតុលាការកំពូលឲ្យបើកការស៊ើបអង្កេតរោគជនដៃដល់និងប្រមូលភស្តុតាងដើម្បីឲ្យតុលាការបន្តនីតិវិធីព្រមទាំងរដ្ឋាភិបាលកាលពីឆ្នាំ2017បានបង្កើតគណៈកម្មការជាតិត្រួតពិនិត្យការអនុវត្តអនុសញ្ញាអន្តរជាតិខាងការងារដើម្បីរោគយុត្តិធម៌ជូនលោកជាវិជាក្តីក៏ថ្នាក់ដឹកនាំនិងសមាជិកសហជីពព្រមទាំងក្រុមគ្រួសារនិងមិត្តភ័ក្តិរបស់លោកជាវិជាបានត្រឹមតែទន្ទឹងរង់ចាំពន្លឺយុត្តិធម៌អស់រយៈពេល19ឆ្នាំហើយសហព័ន្ធសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាបន្តថាការដែលឃាតករនិងអ្នកនៅពីក្រោយខ្នងឃាតកម្មលោកជាវិជានេះមិនទាន់ត្រូវបានវេចមុខមកផ្ដន់ទាទោសតាមច្បាប់បែបនេះធ្វើឲ្យមជ្ឈដ្ឋានអ្នកស្រឡាញ់សេរីភាពនិងយុត្តិធម៌សង្ស័យនឹងចោទថាអាជ្ញាធរអសមត្ថភាពឬគ្មានឆន្ទៈពិតប្រាកដដោះស្រាយសំណុំរឿងនេះនិងឆ្លងបញ្ចាំងឲ្យឃើញពីប្រព័ន្ធយុត្តិធម៌នៅកម្ពុជាទន់ខ្សោយខ្លាំងបំផុតសហព័ន្ធសហជីពដដាលសំណុំពោយ៉ាងទទូចឲ្យរដ្ឋាភិបាលបើកការស៊ើបអង្កេតពិតប្រាកដដើម្បីចាប់ឃាតករនិងអ្នកនៅពីក្រោយខ្នងមកដាក់ទោសតាមច្បាប់ដើម្បីផ្ដល់យុត្តិធម៌ដល់គ្រួសារជនរងគ្រោះនិងឈានទៅលុបបំបាត់វប្បធម៌នៃទណ្ឌភាពព្រមទាំងដើម្បីពង្រឹងយុត្តិធម៌សង្គមប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវ៉ាន់ពៅរំលឹកថា
លោកជាវិជាគឺជាមេដឹកនាំសហជីពដំបូងគេដែលបានតស៊ូទាមទារលើកកម្ពស់សិទ្ធិនិងអត្ថប្រយោជន៍ជូនកម្មករនៅតាមរោងចក្រឲ្យគេចផុតពីការជិះជាន់និងការកេងប្រវ័ញ្ចរបស់ថៅកែហើយជាអ្នកបណ្ដោះបណ្ដាលធ្វើឲ្យមានចលនាសហជីពឯករាជ្យដើម្បីការពារកម្មករយកឱកាសនេះសូមឲ្យរដ្ឋាភិបាលឆ្នាំ2023ហើយត្រូវរកធានាគោពឹកដើម្បីអាយុស្ងប់ចិត្តរបស់គ្នាមែនតាកតងករណីនេះវិទ្យុអាស៊ីសេរីមិនអាចតាកតងសុំការឆ្លើយតបពីអ្នកនាំពាក្យអគ្គស្នងការដ្ឋាននគរបាលជាតិលោកឆាយកំខឿននិងប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានបានទេនៅថ្ងៃទី22មករាក៏ប៉ុន្តែកន្លងមកលោកផៃស៊ីផានលើកឡើងថាសំណុំរឿងគិតកម្មលើលោកជាវិជាមិនទាន់បិទបញ្ចប់ទេក៏ប៉ុន្តែតុលាការនិងរដ្ឋាភិបាលគ្មានតម្រុយឬភ័ស្តុតាងអ្វីថ្មីទេលោកជំរុញឲ្យគ្រូសាឬអ្នកដែលចង់បានយុត្តិធម៌ត្រូវស្វែងរកភ័ស្តុតាងថ្មីថ្មីដាក់ជូនអាជ្ញាធរដោយខ្លួនឯងទោះជាយ៉ាងណាប្រធានសហភាពសហជីពកម្ពុជាលោករងឈុនដែលជាមិត្តភក្តិរបស់លោកជាវិជាមានប្រសាសន៍ថាសមត្ថកិច្ចក្រុងភ្នំពេញមិនមែនអសមត្ថភាពក៏ប៉ុន្តែដោយសារករណីឃាតកម្មនេះពាក់ព័ន្ធនឹងមន្ត្រីជាន់ខ្ពស់នៅកម្ពុជាលោករំលឹកឡើងវិញថាមុនឃាតករបាញ់សម្លាប់នោះលោកជាវិជាបានទទួលសារគម្រាមផ្តាច់ជីវិតនៅក្នុងទូរស័ព្ទដៃរបស់លោកនៅក្នុងខែកក្កដាឆ្នាំ2003បន្ទាប់ពីលោកបានប្រកាសឲ្យសមាជិកសហជីពសេរីកម្មករទាំងអស់គាំទ្រគណៈបកសំរងស៊ីពេលនោះលោកបានជួលលោកជាវិជាទៅប្តឹងប៉ូលីសប្រមត្តនរាជធានីភ្នំពេញនិងបានបង្ហាញលេខទូរស័ព្ទអ្នកគម្រាមទៅប៉ូលីសប៉ុន្តែប៉ូលីសបានឆ្លើយតបថាមិនហ៊ានចាត់ការទេព្រោះអ្នកគម្រាមនោះជាមន្ត្រីមានឋានៈធំហើយមន្ត្រីប៉ូលីសរូបនោះបានណែនាំឲ្យលោកជាវិជាត្រូវរកកន្លែងមានសុវត្ថិភាពទោះជាយ៉ាងនេះក្តីលោកជាវិជាមិនព្រមចាកចេញពីប្រទេសកម្ពុជាទេព្រោះលោកចង់តស៊ូដើម្បីផលប្រយោជន៍កម្មករសិទ្ធិសេរីភាពនិងលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាហើយរឿងនេះជាពាក់ព័ន្ធទៅនឹងមន្ត្រីជាន់ខ្ពស់ដូច្នេះបានផ្ដិតសំណុំរឿងនេះចោលអញ្ចឹងក្នុងនាមខ្ញុំជាសហជីពរូបហើយក៏ជាមិត្តភក្តិសូមជំរុញដូចជាក្រសួងហត្ថលេខាត្រូវតែពន្យាររកយុត្តិធម៌និងមានក្រៅខ្នងយុត្តិធម៌យកមកប្រតិទូតទៅតាមដូចនេះបន្ថែមពីនេះលោករងឈុនក៏ឆ្លៀតឱកាសផ្ញើសាររដ្ឋាភិបាលដោះស្រាយវិវាទការងាររវាងបុគ្គលិកនិងក្រុមហ៊ុនកាស៊ីណូ Naga World ព្រមទាំងដោះស្រាយវិបត្តិនយោបាយសប្តាហ៍ថ្ងៃដោយបញ្ឈប់ការគម្រាមកំហែងការចាប់ដាក់គុកនិងការរឹបអូសទ្រព្យសម្បត្តិរបស់ថ្នាក់ដឹកនាំគណបកប្រឆាំងដើម្បីធានាឲ្យមានការបោះឆ្នោតជាតិដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅខែកក្កដាខាងមុខបើពុំនោះទេលោកបារម្ភថាកម្ពុជានឹងរងសម្ពាធកាន់តែច្រើនទៀតពីសហគមន៍អន្តរជាតិជាពិសេសបាត់បង់ប្រព័ន្ធអនុគ្រោះពាណិជ្ជកម្ម EBA ពីសហភាពអឺរ៉ុបនិងប្រព័ន្ធអនុគ្រោះពន្ធទូទៅផ្នែកពាណិជ្ជកម្ម GSP ពីសហរដ្ឋអាមេរិករីឯប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាអ្នកស្រីអ៊ូទេផល្លីនវិញអ្នកស្រីស្នើឲ្យកម្មករសហជីពនិងអ្នកតស៊ូផ្សេងទៀតបន្តស្មារតីរបស់លោកជាវិជាតទៅទៀតបើទោះបីជានៅពេលខាងមុខត្រូវប្រឈមមុខនឹងការរារាំងនិងការបិទគប់ឬស្ថានភាពអាក្រក់បែបណាក៏ដោយតើហើយអ្នកកំពុងនៅរស់ទាំងឡាយអ្នកក៏មានសិទ្ធិសម្រាប់ចិត្តអំណាចសម្រាប់ចិត្តនៅពេញដៃធ្វើសេចក្តីល្អតាមពេលខ្លួននៅមានជីវិតហើយញញឹមមិនពេលលាចាក់លោកនេះទៅណាតើខ្លួនឯងនឹងទុកអីសម្រាប់ពិភពលោកនេះយើងឃើញថាលោកជាវិជាទោះបីលោកមិនមែនជាអ្នកមានអំណាចមិនមែនលោកមានលុយរាប់សែនដុល្លារក្នុងកងធនាគារមិនមែនលោកមានឡានមានកាបូបខ្វែងខ្វែងទេប៉ុន្តែសេចក្តីល្អរបស់គាត់ធ្វើឲ្យពង្រឹងរបស់ឆ្នាំមនុស្សជាច្រើនក៏នៅចងចាំដែរបើសិនជាយើងធ្វើការពាក់លីងតាមពេលមនុស្សផ្សេងទៀតគេនឹងចងចាំនូវទង្វើល្អរបស់គាត់គាត់អត់ចាញ់ទន្ទឹមគ្នានេះប្រធានសហភាពការងារកម្ពុជាលោកអាតធុនមើលឃើញថាការអនុវត្តច្បាប់របាយការណ៍ធរដ្ឋាភិបាលមានស្តង់ដារ2ឬមានភាពចម្លែកដោយថាករណីឃាតកម្មលើមេដឹកនាំសហជីពនិងសកម្មជនសង្គមផ្សេងទៀតគ
គេអាញាធរកម្ររោគឃាតករពិតឃើញណាស់ក៏ប៉ុន្តែរឿងឃាតកម្មមិនពាក់ព័ន្ធនឹងនយោបាយវិញគឺអាញាធរឆាប់រោគឃាតករឃើញលោកអាត់ធនឲ្យដឹងថាមកទល់ពេលនេះខាងអង្គការ ILO នៅតែចាត់ទុកករណីឃាតកម្មនិងការគំរាមកំហែងមកលើមេដឹកនាំសហជីពកន្លងមកនេះគឺជារឿងអត្ថិភាពនិងកំពុងតាមដានការអនុវត្តច្បាប់របស់រដ្ឋាភិបាលខ្ញុំស្គាល់ជោគជ័យរបស់ថាអាញាធរមានសមត្ថភាពគ្រប់គ្រាន់មានបច្ចេកទេសគ្រប់គ្រាន់មានលទ្ធភាពគ្រប់គ្រាន់ជាពិសេសគឺថាប្រព័ន្ធបច្ចេកជាគ្រប់គ្រាន់តាមទូរស័ព្ទតាមអ៊ីនធឺណិតសិទ្ធិនាំតាមសញ្ញាបានតែហើយបានជាយើងអត់ចង់និយាយដដែលស្នើទៅស្នើមកគឺយើងឲ្យរដ្ឋាភិបាលពិចារណាឡើងវិញបើចង់រកយុទ្ធសាស្ត្រសម្រាប់អ្នកទាំងអស់នេះគឺត្រូវជំនិតឡើងវិញឲ្យរកយុទ្ធសាស្ត្រពិតដើម្បីដាក់គ្រប់កម្មកម្មទៅតាមទុកបងប្អូនឲ្យប្រជាពលរដ្ឋដែលស្រឡាញ់យុទ្ធសាស្ត្រនេះគឺថាស្ងប់ចិត្តពេលនោះហើយគឺជំនឿទៅលើអាញាធរហើយប្រវត្តិខាងទីលោកជីវវិជាត្រូវបានគិតកោបាញ់សម្លាប់នៅតូបលក់កាសែតជិតវត្តលង្កាក្រុងភ្នំពេញកាលពីព្រឹកថ្ងៃទី22ខែមករាឆ្នាំ2004គិតមកទល់ពេលនេះមិនមែនមានតែសំណុំរឿងលោកជីវវិជាមួយទេដែលរដ្ឋាភិបាលលោកហ៊ុនសែនបានបរាជ័យក្នុងការស្វែងរកយុត្តិធម៌ពិតប្រាកដជូនជនរងគ្រោះនោះសំណុំរឿងគិតកម្មលើមនុស្សល្បីជាច្រើនទៀតដូចជាប្រធានសហជីពអ្នកកាសែតតារាចម្រៀងអ្នកនយោបាយនិងចុងក្រោយគឺអ្នកវិភាគសង្គមនិងនយោបាយដ៏ល្បីឈ្មោះគឺបណ្ឌិតកែមលីក៏មិនត្រូវបានរដ្ឋាភិបាលវេចមុខរកឃាតករពិតនិងអ្នកពាក់ព័ន្ធឃើញនៅឡើយក្រុមអង្គការឃ្លាំមើលសិទ្ធិមនុស្សជាតិនិងអន្តរជាតិរិះគន់ថារដ្ឋាភិបាលលោកហ៊ុនសែនអាចជាប់ពាក់ព័ន្ធដោយផ្ទាល់ទៅនឹងករណីធ្វើមានវប្បធម៌នេតន្តរភាពនៅក្នុងសង្គមកម្ពុជារហូតមកទល់សពថ្ងៃនេះខ្ញុំថាថៃពីទីក្រុងមែលប៊នចលនានេះកញ្ញាជាទីមេត្រីចាតតទៅនឹងរឿងនេះចាយើងបានភ្ជាប់ខ្សែទូរស័ព្ទទៅលោកឈាមនីចាដែលលោកជាប្អូនប្រុសរបស់លោកជាវិជាហើយក៏ធ្លាប់ជាប្រធានសហជីពសេរីកម្មករនៃព្រះរាជាណាចក្រកម្ពុជាផងចានេះខ្ញុំនឹងសម្ភាសលោកជាមនីបន្ថែមទៀតចាតតទៅនឹងការស្វែងរកយុត្តិធម៌សម្រាប់លោកជាវិជាដើម្បីផ្ដល់យុត្តិធម៌ទៅដល់វិញ្ញាណក្ខន្ធរបស់លោកនិងក្រុមគ្រួសាររបស់លោកផងចាជំរាបសួរលោកជាមនីពីចម្ងាយចាបាទសូមជំរាបសួរចាលោកជាវិជាលោកជាមនីចាមកដល់ពេលនេះហើយនឹង19ឆ្នាំហើយនៅតែមិនមានយុត្តិធម៌នឹងតើមានមូលហេតុអ្វីបានជាសាច់ញាតមានទាំងលោកជាមនីផងនឹងមានទាំងក្រមសហជីពឯករាជ្យផងហើយមានទាំងក្រមកម្មករដែលជាអ្នកគ្រប់គ្រងជាអ្នកដែលស្ម័គ្រស្មោះជាមួយលោកជាវិជានៅតែបន្តស្វែងរកយុត្តិធម៌នៅតែបន្តទាមទារយុត្តិធម៌ពីអាជ្ញាធរពីរដ្ឋាភិបាលនឹងដដែលហេតុម៉េចក៏មកដល់ពេលនេះហើយនៅតែមិនអាចស្ងប់ចិត្តបាននៅក្នុងរឿងនេះចា៎បាទខ្ញុំសូមជំរាបបងប្អូនជនរួមជាតិទូទៅដែលនៅក្នុងប្រទេសកម្ពុជាក៏ដូចនៅក្រៅប្រទេសផងដែរខ្ញុំសូមជំរាបថាកិច្ចកម្មមួយទៅលើលោកជាវិជាកាលពីថ្ងៃទី22មករាឆ្នាំ2004រហូតមកដល់បច្ចុប្បន្នគឺរយៈពេល19ឆ្នាំជិត20ឆ្នាំហើយហើយបើយើងប្រៀបធៀបទៅតាមកិច្ចកម្មនតីទៀតគឺវាងាយរកឃើញឆាប់ឆាប់ក្នុងរយៈពេលតែ2-3ម៉ោងនេះអញ្ចឹងទេយើងមើលឃើញច្បាស់ថាកិច្ចកម្មទៅលើមេដឹកនាំសហជីពលោកជាវិជាក្តីលោករស់សវណ្ណរិទ្ធក្តីលោកធីវិធីក្តីសំស្ងតែជាមេដឹកនាំសហជីពមិនតែប៉ុណ្ណោះក៏មានមេដឹកនាំសង្គមស៊ីវិលឬក៏ជាអ្នកវិភាគសង្គមអ្នកការពារប្រៃឈើលក្ខណៈយើងឃើញថាអតិបាអត់មានចំណាត់ការនៅឡើយអញ្ចឹងបង្ហាញថា
រដ្ឋាភិបាលនៅតែលាក់លៀមបើទៅនៅលាក់លៀមគឺជាការវិនិច្ឆ័យរបស់បងប្អូនប្រជាពលរដ្ឋទាំងអស់ក៏ដូចជាអង្គការមនុស្សក្នុងស្រុកឬក៏អង្គការ ILO បានមើលឃើញថារដ្ឋាភិបាលមានភាពពាក់ព័ន្ធជាមួយនឹងហេតុការណ៍លើលោកជីវវិជាគឺគេនិយាយចំចំតែម្ដងគេនិយាយថាហេតុការណ៍នេះមានលក្ខណៈបាត់បង់នៅហេតុការណ៍ដែលមិនទាន់យកផលកាត់ទោសដើម្បីឲ្យក្រុមគ្រួសារសាច់ញាតិលោកជីវវិជាទទួលបានយុត្តិធម៌រួមជាមួយនឹងកិត្តិយសឬក៏កូនរបស់គាត់ដែលមានវ័យច្រើនឆ្នាំហើយហើយកិច្ចកម្មនេះគឺអ្នកណាអ្នកណាក៏ដឹងដែរថាគឺជាកិច្ចកម្មដែលរដ្ឋាភិបាលអសមត្ថភាពក៏អាចថាបានឬក៏រដ្ឋាភិបាលពាក់ព័ន្ធបានជារដ្ឋាភិបាលមិនមានវិធានការក្នុងការស្វែងរកនៅជនដែលដើរនិងអ្នកនៅផ្សារខ្នងបាននេះវាមិនមែនជារយៈពេល1ឆ្នាំ2ឆ្នាំទេវារយៈពេល19ឆ្នាំមហាបាទចាលោកជាមនីក្នុងរឿងនេះដែរនឹងថាតើក្នុងផ្លូវចិត្តនឹងយ៉ាងណាទៅជាសាច់ញាតិរបស់លោកជាវិជានឹងមកដល់ពេលនេះនឹង19ឆ្នាំហើយនៅតែទន្ទឹងតែយុតិធម៌នឹងហើយអាជ្ញាធរនឹងធ្លាប់លើកឡើងថារឿងក្តីនេះគេមិនបានបិទបញ្ចប់ទេគឺនៅចំហចោលតែអញ្ចឹងយ៉ាង19ឆ្នាំក៏ដោយនឹងហើយក៏បានប្រឡយពាក្យដែរថាប៉ិសិនបើសាច់ញាតិឬក៏ក្រុមអង្គការសង្គមស៊ីវិលឬក៏អ្នកដែលមតិជាតិអន្តរជាតិអីហ្នឹងប្រសិនបើមានភ័ស្តុតាងមានតម្រុយអីគួរតែផ្ដាល់ទៅដល់អាជ្ញាធរទៅដើម្បីឲ្យគេស្វែងរកបន្តទៀតពីព្រោះរឿងក្តីនេះមិនបានបញ្ចប់ទេតើជាក្នុងផ្លូវចិត្តជាសាច់ញាតិហ្នឹងថាតើមើលក្នុងចិត្តហ្នឹងយ៉ាងម៉េចទៅចា19ឆ្នាំមកហើយនេះចាក្រុមគ្រួសារគឺនៅពេលដែលបាត់បង់សមាជិកគឺមានការតក់ស្លុតអក្រមរសាក៏ចង់បានយុតិធម៌មួយដែរកាលតែណាសម្រាប់គាត់ដូចចំពោះសាច់ញាតិក្នុងក្រមរសាមួយទៀតគឺកម្មកកម្មការនីទាំងអស់ដែលគាត់ទទួលបាននៅផលប្រយោជន៍ពីលោកគីវិជាកាលតែគាត់នៅរស់គាត់បានទីមទាឲ្យកម្មកមានប្រតិវត្តឲ្យកម្មកចេះការពារសិទ្ធិសេរីភាពឲ្យកម្មកចេះរួបរวมគ្នាដើម្បីធ្វើការតាទាប្រយោជន៍ស្រាប់ច្បាប់របស់គាត់ហើយប្រជាពលរដ្ឋវិញទាំងអស់ក៏មើលឃើញផងដែរថាកិច្ចការនេះគឺមានលក្ខណៈបាត់បង់អញ្ចឹងនៅពេលដែលរដ្ឋាភិបាលលោកតែងតែលើកឡើងនេះគឺជាលេសគឺជាលេសតែម្ដងហើយឧទាហរណ៍ថាសមត្ថកិច្ចគឺជាភារកិច្ចនៃការស្វែងរកភេតកម្មនៃការស្វែងរកភេតកគឺជាទូនាទីនិងភារកិច្ចរបស់រដ្ឋាភិបាលយើងជាបរតយើងគ្រាន់តែបង្ហាញថាចង់បានយុតិធម៌តែប៉ុណ្្នឹងទេទាំងរឿងហើយអញ្ញាធម៌លើកឡើងថាបង្ហាញតែជាឧទាហរណ៍ឧទាហរណ៍ថាដល់ទីបង្ហាញតែនេះឯងហ៊ានចាប់អត់តែនេះឯងហ៊ានចាប់អត់រយៈពេលកន្លងមកយើងឃើញហើយថាមិនមានតែភេតកម្មទេកន្លែងខ្លះគឺម្ចាស់ដីខ្លាចទៅជាអ្នកជាប់គុកម្ចាស់ដីខ្លាចទៅជាអ្នកមានទោសហើយយើងមួយទៀតឧទាហរណ៍ថាព
េលធិបកម្មទៅលើលោកជាវិជាព្រៀងព្រៀងគេបានចាប់សុកសំអឿននឹងបនចំណាងដើម្បីដាក់បន្ទុកថាគាត់ជាឃាតករហើយបុគ្គតិករពិតប្រកបតែតែមានការចាប់កាត់ទោសឲ្យបានត្រឹមត្រូវហើយទទួលស្គាល់ដោយអង្គការសង្គមស៊ីវិលឬក៏អ្នកដែលពាក់ព័ន្ធជាពិសេសក្រុមប្រឹក្សាតែម្ដងចឹងខ្ញុំអត់ចង់និយាយវែងឆ្ងាយខ្ញុំឲ្យតម្លៃថារដ្ឋាភិបាលនោះគាត់មានគាត់ពាក់ព័ន្ធនឹងកិច្ចការវិជ្ជាជីវៈហើយហើយគាត់គុំលើកឡើងថាបើមានតម្រុយមានផោះស្អាងអីជាទូទៅយើងប្រជាពលរដ្ឋយើងមានតម្រុយយើងមានផោះស្អាងប៉ុន្តែយើងចង់មើលគុណភាពនៃសមត្ថភាពរបស់រដ្ឋាភិបាលដែលជាកាតព្វកិច្ចរបស់ខ្លួនណាបើយើងលើកឡើងរបៀបនេះគឺអត់ត្រឹមត្រូវទេត្រឹមត្រូវទេចឹងគាត់គួរតែធ្វើការពិចារណាឡើងវិញណាតែខ្ញុំបានឧទាហរណ៍បញ្ហាចឹងខ្ញុំអត់ចង់ធ្វើការអធិប្បាយច្រើនទេប្រជាពលរដ្ឋសង្គមស៊ីវិលនិងអង្គការអន្តរជាតិជាអ្នកវិនិច្ឆ័យជាអ្នកដឹងថាអ្នកណាជាអ្នកសម្រាប់ជីវជាអ្នកណាសម្រាប់រស់សុវណ្ណរេតអ្នកណាសម្រាប់ធីវធីអ្នកណាសម្រាប់កែមលីអ្នកណាសម្រាប់ឈិតវធីអ្នកណាសម្រាប់ចំណាច់សង្ឃសមុនធឿនអ្នកណាសម្រាប់លោកអមសាឌីណាអញ្ចឹងមានកិច្ចកម្មជាច្រើនរួមទាំងសិល្បៈយើងផងដែរថាកិច្ចកម្មទាំងឡាយមិនត្រូវបានគេងែកញែកនឹងរោគយុតិធម៌ឲ្យទេទាំងអស់នេះគឺជាឧទាហរណ៍មួយហើយថារដ្ឋាភិបាលអសមត្ថភាពឬក៏រដ្ឋាភិបាលមិនមានសមត្ថភាពខ្ញុំស្ដាប់ព័ត៌មានទាំងឡាយរដ្ឋាភិបាលតែងតែមោទនភាពថារដ្ឋាភិបាលមានអាចទេជំនាញណាសិក្សាគ្រប់ជ្រុងជ្រោយគ្រប់កណ្ដាលក៏ដែរប៉ុន្តែហេតុអីបានជាកណ្ដាលកិច្ចកម្មលើលោកជីវជានឹងហេតុអីបានជាមិនមានប្រកទេសមិនមានជំនាញនឹងបានសិក្សាគ្រប់ជ្រុងជ្រោយអានឹងសម្ដួលងាយស្រួលទេប៉ុន្តែខ្ញុំគិតថាប្រតិបត្តិដូចជាមិនស្ូវជាខ្មាស់អៀនណាអត់ស្ូវជាខ្មាស់អៀនណាបើអត់ស្ូវជាខ្មាស់អៀនមានន័យថាគាត់បាត់បង់សេដ្ឋកោហើយបាទ19ឆ្នាំហើយវាយូរពេកហើយបាទចាលោកជាមនីសម្ដីរបស់លោកខាងដើមនេះលោកបញ្ជាក់ថាប្រសិនបើខាងជនរងគ្រោះឬក៏ខាងសាច់ញាតិក្រុមគ្រួសារឬក៏ភាគីណាក៏ដោយដែលបានដឹងរឿងនេះចង្អុលបង្ហាញថាអ្នកណាជាអ្នកដែលពាក់ព័ន្ធនឹងគឺអញ្ញាធរតើហ៊ានទៅចាប់ទេតើលោកមានតម្រុយអីយ៉ាងណាឬក៏លោកអាចបញ្ជាក់បានពីពីភាពពាក់ព័ន្ធនឹងកម្រិតណាទៅនៅក្នុងសំណុំរឿងរបស់លោកជាវិជានេះចា៎ជាបច្ចេកទេសអាហ្នឹងគឺសមត្ថកិច្ចរដ្ឋាភិបាលចឹងដែលគាត់ត្រូវតែធ្វើការចាប់ខ្លួនធ្វើការស៊ើបអង្កេតយើងខ្ញុំជាប្រជាពលរដ្ឋយើងខ្ញុំជាសាច់សាលោហិតយើងចង់ឃើញស្នាដៃរបស់រដ្ឋាភិបាលថាកាលណាចាប់មកចំខ្ញុំប្រាប់ថាចំកាលណាចាប់មកមិនចំខ្ញុំប្រាប់ថាមិនចំហើយពីព្រោះខ្ញុំចង់មកនិយាយធម៌ចឹងបើចាប់ចំខ្ញុំថាអានឹងចំហើយហើយបើចាប់អត់ចំខ្ញុំមិនថាហើយចូលគេថាមកខ្ញុំចង្អល់ទៅគាត់អត់ចាប់គាត់អត់ចាប់មិនវិញចុងកាលខ្ញុំចង្អល់ទៅគាត់អត់ចាប់ក៏មិនថាខ្ញុំវិញគាត់ថាខ្ញុំនឹងបរិហារគេគេអញ្ចឹងបានខ្ញុំគិតហើយថារដ្ឋាភិបាលនេះតើតើមានការផ្លាស់ប្ដូររដ្ឋាភិបាលគេគិតតកទាំងឡាយដែលបានបាញ់សម្លាប់អ្នកទាំងឡាយដែលខ្ញុំរៀបរាប់ហ្នឹងរកឃើញភ្លាមហើយតើរដ្ឋាភិបាលនេះអត់ហេតុហ្នឹងអត់ឃើញទេអ្នកខ្ញុំហេតុអីបានខ្ញុំមានអះអាងអញ្ចឹង
ដោយសារខ្ញុំឃើញពីការអាយ៉ាមានន័យថាអូបឡាយតាមរយៈលួងចិត្តរដ្ឋាភិបាលគឺខំបកកើតនៅសេចក្តីសម្រេចការតែងតាំងសមាជិកគណៈកម្មការអន្តរក្រសួងអីដើម្បីស៊ើបអង្កេតកិច្ចកម្មទាំងឡាយហ្នឹងចាប់តាំងពីឆ្នាំ2015មកដល់ឥឡូវនេះយកឃើញយកឃើញថាឃើញចឹងមកខ្ញុំគិតថាគណៈកម្មការអន្តរក្រសួងក៏មានណាសមត្ថកិច្ចរបស់តុលាការហ្នឹងក៏មានសមត្ថកិច្ចរបស់ប៉ូលីសហ្នឹងក៏មានថាដូចបានរកឃើញអត់ឯងពិបាកឯងអត់ឯងពិបាកទេអញ្ចឹងខ្ញុំនិយាយប៉ុណ្្នឹងគ្រប់គ្រាន់សម្រាប់ប្រជាពលរដ្ឋសម្រាប់កម្មករកម្មការិនីសម្រាប់អ្នកធ្វើការសង្គមស៊ីវិលសម្រាប់អ្នកធ្វើការផ្នែកសិទ្ធិគឺយល់គ្រប់គ្រាន់ថាខ្ញុំចង់សម្ដៅទៅលើអ្វីហើយចា៎លោកជាមនីចាយើងងាកមកពីស្ថានភាពសហជីពនៅក្រៅមរណភាពរបស់លោកជាវិជាវិញចាថ្មីថ្មីនេះចាលោកហ៊ុនម៉ាណែតដែលជាកូនប្រុសច្បងរបស់លោកហ៊ុនសែនហើយក៏ជាបេក្ខជនរបស់គណៈបកកណ្ដាលអំណាចសម្រាប់បេក្ខភាពជានាយករដ្ឋមន្ត្រីចាបានជួបជាមួយនឹងក្រុមសហជីពចាភិក្ខីមួយចំនួននោះហើយក៏បានលើកឡើងពីការស្វាស្វែងរកការគ្រប់គ្រងពីខាងក្រុមកម្មករចាំដើម្បីលោកចូលរួមការបោះឆ្នោតនៅពេលណាមួយនោះគឺប្រកាសជាចាំបានការគ្រប់គ្រងពីខាងកម្មករនឹងឯងប៉ុន្តែខាងសហជីពអាយក្រេតលើកឡើងថាប្រសិនបើលោកហ៊ុនម៉ាណែតចង់បានការគ្រប់គ្រងពីកម្មករនេះគួរតែយកចិត្តទុកដាក់ដោះស្រាយស្ថានភាពសេរីភាពសហជីពធានាឲ្យបាននៅសហជីពនៅតាមកន្លែងការងារជាពិសេសស្ថានភាពចុងក្រោយគឺតាក់ទងនឹងក្រុមហ៊ុន Naga World A ជាដើមនេះចាចំពោះលោកជាមនីវិញលោកមើលឃើញយ៉ាងណាត្រង់ចំណុចនេះចាសូមលោកខ្លីៗចាវាមិនមានប្រសិទ្ធភាពក្នុងការជួបកម្មករកម្មការិនីឬក៏មេដឹកនាំសហជីពដើម្បីបានការគ្រប់គ្រងគឺអត់អាចមិនអាចទេគេមានឧទាហរណ៍ដូចជាណាហ្កាវើលមួយយើងដោះស្រាយអត់ចេញបោះហ្នឹងទីទីកម្មករកម្មការនីមួយចំនួនទៅធ្វើការក្នុងប្រទេសថៃសួរខាងអ្នកណាដែលចង់ទៅធ្វើការនៅប្រទេសថៃណាចឹងទេយើងអត់មានកើតនៅឧស្សាហកម្មឬការងារក្នុងស្រុកដើម្បីតាក់ទាញពួកគាត់ចឹងទេគាត់មើលឃើញគាត់មិនមានគាត់មិនមានចំណុចចិត្តហើយនឹងគាំទ្រទេទី3ហើយយើងមើលជាទូទៅឃើញថាសហជីពនៅក្នុងប្រទេសកម្ពុជាគឺ 90% គឺជាសហជីពគាំទ្រដល់រដ្ឋាភិបាលសហជីពឯករាជ្យណាមានតិចមានតិចសឹងថា100យ៉ាងច្រើនមាន4-5ទេអញ្ចឹងជាទស្សនវិជ្ជាយើងឃើញថាមានសហជីពមានអីច្រើនមែនប៉ុន្តែសហជីពខ្លះគឺជាសហជីពតាមបីតាជាអតិទេសមិនបានប្រើសិទ្ធិសេរីភាពរបស់ខ្លួនជាតំណាងឲ្យកម្មករការទៀងកម្មករទេអញ្ចឹងរាល់ការដែលការចុះជួបនេះដឹកនាំសហជីពក្តីជួបកម្មករក្តីនឹងខ្ញុំគិតថាវាអត់បានផលអីទេអ្វីដែលបានផលយើងដោះស្រាយអនាគតវិញទៅហើយយើងធ្វើមិនឲ្យមានទំនុកចិត្តដល់អ្នកវិនិយោគដើម្បីឲ្យគេមកវិនិយោគវិញខ្ញុំគិតថានេះគឺជាការធ្វើឲ្យល្អមើលតែគុណភាពវាអត់ទទួលបានទេបើកម្មករអត់មានការងារធ្វើផងទេគេអត់ការងារធ្វើហើយប្រសិនជា
សេរីភាពប្រជាធិបតេយ្យណានៅតែរដ្ឋបတ်ការចាប់អ្នកនយោបាយការចាប់សង្គមស៊ីវិលគេរិះគន់ទង្វើខុសមិនបានហើយខ្លួនចង់ឲ្យមានការងារដល់កម្មករខ្ញុំគិតថាមិនអាចមានទេខ្ញុំលើកឡើងខ្ញុំលើកឡើងខ្លីៗទេព្រោះវារឿងរាវវាច្រើនដែលធ្វើឲ្យប្រជាពលរដ្ឋឬកម្មករកម្មការីនេះមិនមានជំនឿទុកចិត្តទៅរដ្ឋាភិបាលកម្ពុជាទេហើយជាខ្ញុំតើយើងតែចង់ចុះជួបប្រមាណ1000លានទៀតក៏ពុំមានការគ្រប់គ្រងដែរគ្រាន់តែថាគេមកអញ្ចឹងដែរប៉ុន្តែទឹកចិត្តរបស់គេយើងមិនមើលដឹងគាត់ថាមកជួបជុំមកញ៉ាំបាយមកទទួលអំណោយអាហ្នឹងគេមកប៉ុន្តែផលប្រយោជន៍អាភិបាលស្ដាយនៅក្នុងក្រុមគ្រួសាររបស់គេបាច់បាក់ខ្ញុំគិតថាប្រហែលជាមិនទទួលបានលទ្ធផលទេបាទគេបានលទ្ធផលចាអរគុណច្រើនលោកជាមនីចាដែលបានផ្ដល់ការសម្ភាសន៍នៅយប់នេះចាជូនពរសុខភាពល្អចាជម្រាបលាលោកត្រឹមប៉ុណ្ណេះចាបាទអរគុណសូមជម្រាបលាបាទចាលោកនាងកញ្ញាជាទីមេត្រីចាក្រមពលករខ្មែរនៅឯក្រៅប្រទេសចាបានចេញមកធ្វើបាតុកម្មចាទាមទារឲ្យមានការដោះលែងលោកថៃសិដ្ឋាដែលជាអនុប្រធានគណៈបកភ្លើងទៀនរួមនឹងអ្នកដែលកំពុងជាប់ឃុំដោយអយុត្តិធម៌ផ្សេងទៀតចាពួកគេចាត់ទុកករណីទាំងនោះថាគឺជាការធ្វើទុកបុកម្នេញផ្នែកនយោបាយចាដែលរដ្ឋាភិបាលលោកហ៊ុនសែនគួរតែដោះលែងអ្នកទោសមេនសិការទាំងនោះឲ្យមានសេរីភាពមកវិញទាំងអស់នៅមុនការបោះឆ្នោតជាតិនៅក្នុងឆ្នាំ2023នេះចាស់មន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលថាករណីនេះគឺជាការអនុវត្តច្បាប់សុទ្ធសាធចាស់តើតើនៅរឿងនេះចាស់នេះខ្ញុំក៏នៅមានសម្ភារផ្ទាល់មួយជាមួយនឹងតំណាងគណៈបកភ្លើងទៀននៅឯប្រទេសកូរ៉េខាងត្បូងចាស់ដែលក្រុមអ្នកគ្រប់គ្រងគណៈបកភ្លើងទៀននៅទីនោះបាននាំគ្នាចេញធ្វើកោតកម្មដើម្បីទាមទារឲ្យដោះលែងលោកថៃសិដ្ឋាដែរចាស់សូមអញ្ជើញលោកនាងរងចាំតាមដានសេចក្តីរាយការណ៍នេះនិងបទសម្ភារនេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចូលនៅនាងជាទីមិត្តព័ត៌មានដាច់ដឡែកមួយទៀតចាស់មន្ត្រីអង្គការសង្គមស៊ីវិលនិងសកម្មជនដែលធ្លាប់ជាប់ពន្ធនាគារស្នើសុំរដ្ឋាភិបាលអនុវត្តការដាក់ទោសជាការងារបម្រើនៅតាមសហគមន៍ឱ្យបានឆាប់ឆាប់ដើម្បីផ្តល់ឱកាសឱ្យអ្នកទោសទទួលបានឱកាសសម្របខ្លួនរស់នៅក្នុងសហគមន៍ចាស់ការស្នើសុំបែបនេះធ្វើឡើងបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងកាលពីពេលថ្មីៗនេះបានលើកឡើងថាក្រសួងមហាផ្ទៃនិងក្រសួងយុទ្ធភ័ពកំពុងសហការគ្នាដើម្បីឲ្យមានការអនុវត្តទោសការងារនៅតាមសហគមន៍ចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកជីវិតាអំពីរឿងនេះបើទោះបីជាច្បាប់ព្រហ្មទណ្ឌបានចែងឲ្យមានការដាក់ទោសការងារសហគមន៍តាំងពីឆ្នាំ2007ក្តីក៏រហូតមកដល់ពេលនេះតុលាការមិនទាន់បានប្រើប្រាស់ច្បាប់នេះម្ដងណាឡើយមន្ត្រីអង្គការសង្គមស៊ីវិលយល់ឃើញថាការអនុវត្តទោសការងារសហគមន៍មិនត្រឹមតែផ្ដល់ឱកាសដល់អ្នកទោសឲ្យកែប្រែខ្លួនប៉ុណ្ណោះទេប៉ុន្តែក៏អាចជួយកាត់បន្ថយការចំណាយរបស់រដ្ឋាភិបាលលើការផ្គត់ផ្គង់អ្នកទោសក្នុងពន្ធនាគារផងដែរនាយកទទួលបន្ទុកកិច្ចការទូតទៅនៃអង្គការ Liga do លោកអំសំអាតយល់ឃើញថាការអនុវត្តទោសការងារសហគមន៍ទៅលើអ្នកទោសកម្រិតស្រាលអាចផ្ដល់ផលប្រយោជន៍ដល់រដ្ឋាភិបាលតាមរយៈការបំពេញកាតព្វកិច្ចរបស់ពួកគេនៅក្នុងសហគមន៍និងកាត់បន្ថយការចំណាយរបស់រដ្ឋទៅលើអ្នកទោសក្នុងពន្ធនាគារលោកបន្ថែមថាដើម្បីឲ្យជនជាប់ឃុំកែប្រែអេរយាបទល្មើសច្បាប់របស់ខ្លួនការអនុវត្តទោសការងារសហគមន៍គឺជាវិធានការដែលមានប្រសិទ្ធភាពជាងការដាក់អ្នកទោសក្នុងពន្ធនាគារព្រោះពួកគេបានរស់នៅជាមួយគ្រួសារនិងបំពេញការងារជាប្រយោជន៍ដល់សង្គមជាមួយគ្នានេះ
លោកអំសំអាតសំណូមពរដល់រដ្ឋាភិបាលនិងក្រសួងពាក់ព័ន្ធជំរុញឲ្យមានការអនុវត្តទូការងារសហគមន៍ឲ្យបានឆាប់ព្រោះស្ថានភាពចង្អៀតណែននៅក្នុងពន្ធនាគារនៅតែបន្តកើតមានដោយពន្ធនាគារខ្លះកំពុងផ្ទុកអ្នកទោសលើសចំណុះរហូតដល់3ដងនៃទំហំបន្ទប់ពន្ធនាគារអាចផ្ទុកបានទំហំធំរបៀបនេះចង្អៀតណែនរបៀបនេះវាប៉ះពាល់ទៅដល់សុខភាពរបស់អ្នកទោសទៅដល់បញ្ហាអាហារហូបចុកបញ្ហានៃការបរិស្ថានការយកចេញយកខ្យល់អាកាសការហាត់ប្រាណហើយវាប៉ះពាល់ទៅដល់មន្ត្រីវិវលមន្ត្រីពន្ធនាគារមិនឆ្លើយតបជាមួយនឹងចំនួនអ្នកទោសទៅទៀតបាទការលើកឡើងបែបនេះធ្វើឡើងបន្ទាប់ពីរដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងបានថ្លែងថាក្រសួងមហាផ្ទៃនិងក្រសួងយុតិធម៌កំពុងសហការគ្នាលើគម្រោងដាក់ទោសការងារសហគមន៍ទៅលើអ្នកដែលមានទោសស្រាលៗកាលពីថ្ងៃទី20មករានៅក្នុងពិធីផ្សព្វផ្សាយការអនុវត្តគោលនយោបាយភូមិឃុំសង្កាត់មានសវត្ថភាពនៅរាជធានីភ្នំពេញយើងបានជាទោសហើយប៉ុន្តែយើងមិនដាក់នៅក្នុងពន្ធនាគារទេមិនដឹងថាត្រូវកន្លែងណាដាក់ហើយបន្តចំណាយដើម្បីនឹងដោះស្រាយបាយទឹកចិញ្ចឹមពួកគាត់កាលណាកាត់ទោសមានសាលិកាមានអីហើយនោះគឺបញ្ជូនគាត់ទៅនឹងមូលដ្ឋានទៅនឹងផ្ទះសំបែងប៉ុន្តែគាត់ត្រូវតែបំពេញកាតព្វកិច្ចអនុវត្តទោសនោះតាមផ្លូវច្បាប់គាត់ធ្វើការងារក៏ប៉ុន្តែគ្មានកម្រៃទេមេត្រា72នៃក្រមព្រហ្មទណ្ឌចែងថាកាលណាជនជាប់ចោតទទួលទោសដាក់ពន្ធនាគារដែលអតិបរមាតិចជាងឬស្មើ3ឆ្នាំតុលាការអាចប្រកាសទោសការងារសហគមន៍ការងារសហគមន៍គឺជាកាតព្វកិច្ចត្រូវបំពេញក្នុងធរវេលាចន្លោះពី30ម៉ោងទៅ200ម៉ោងនៅការងារគ្មានកម្រៃជាប្រយោជន៍ដល់រដ្ឋបាលថ្នាក់ក្រោមជាតិឬនីតិបុគ្គលនៃនីតិសាធារណៈផ្សេងទៀតដល់សហគមន៍សមាគមឬដល់អង្គការមិនមែនរដ្ឋាភិបាលការអនុវត្តឲ្យទណ្ឌិតកម្រិតស្រាលអនុវត្តទោសក្រៅពន្ធនាគារដោយឲ្យធ្វើការក្នុងសហគមន៍មានប្រយោជន៍ធំ3ទី1គឺជួយកាត់បន្ថយភាពចង្អៀតណែនក្នុងពន្ធនាគារដែលជាវត្ថុបំណងនៃមាត្រា72នៃក្រមព្រហ្មទណ្ឌទី2កាត់បន្ថយការចំណាយថវិការដ្ឋនិងទី3គឺបានផលប្រយោជន៍ដល់សហគមន៍នៅពេលទណ្ឌិតអាចជួយធ្វើកិច្ចការសម្រាប់សហគមន៍ដូចជាសម្អាតអនាម័យផ្លូវថ្នល់សាលារៀនការងារក្នុងមជ្ឈមណ្ឌលមនុស្សចាស់ឬដាំដើមឈើជាដើមជុំវិញរឿងនេះសកម្មជនបរិស្ថាននឹងធ្លាប់បានជាប់ពន្ធនាគារកន្លងមកគឺលោកថនរដ្ឋាគាំទ្រឲ្យរដ្ឋាភិបាលអនុវត្តទោសការងារសហគមន៍ឲ្យបានឆាប់ព្រោះលោកយល់ថាការដាក់ពន្ធនាគារក្នុងពេលបច្ចុប្បន្នมันអាចកែប្រែអេរយាបទរបស់ជនល្មើសបានឡើយលោកបន្ថែមថាអ្នកទោសនៅក្នុងពន្ធនាគារមិនត្រឹមតែមិនទទួលបានការបណ្ដុះបណ្ដាលវិជ្ជាជីវៈឬសីលធម៌ប៉ុណ្ណោះទេប៉ុន្តែពួកគេថែមទាំងបានបង្រៀនគ្នាទៅវិញទៅមកអំពីវិធីក្នុងការប្រព្រឹត្តបទល្មើសដូចជារបៀបកាច់សោកម៉ូតូរបៀបកាស់ផ្ទះនិងជាពិសេសពួកគេបានកសាងបណ្ដាញចែកចាយគ្រឿងញៀនបន្ទាប់ពីពួកគេចេញពីពន្ធនាគារទៀតផងខ្ញុំខ្លួនឯងផ្ទាល់ជាប់នៅពន្ធនាគារព្រៃសរហ្នឹងយើងមានភាពចង្អៀតណែនមែនតើដែលគេហៅថាសម្រាប់សិទ្ធិសេរីភាពបើទោះបីជាយើងជាជនជាប់ឃុំបាត់បង់សេរីភាពមួយចំនួនមែនប៉ុន្តែវាដូចជាកន្លែងធ្វើទារុណកម្មបន្ថែមអញ្ចឹងវាមិនជាទីកន្លែងអប់រំកែប្រែណាធ្ងន់ធ្ងរជាងនេះទៅទៀតនោះអ្នកទោសក្នុងពន្ធនាគារនៅកម្ពុជាមិនត្រឹមតែគ្មានឱកាសទទួលបានការកែប្រែខ្លួនប៉ុណ្ណោះទេប៉ុន្តែពួកគេភ័យច្រើនធ្លាក់ខ្លួនឈឺស្លេកស្លាំង
ដោយសារគ្មានអាហារដែលមានជីវជាតិបរិភោគនិងមិនបានចេញពីបន្ទប់ឃុំឃាំងហាត់ប្រាណគ្រប់គ្រាន់លើសពីនេះដោយសារមន្ត្រីគ្រប់គ្រងពន្ធនាគារដាក់អ្នកទោសឲ្យរស់នៅជាមួយគ្នាចង្អៀតណែនគឺចាប់ពី25នាក់ទៅ30នាក់ក្នុងបន្ទប់ដែលមានទំហំ4គុណ5ម៉ែត្រធ្វើឲ្យអ្នកទោសភៀសច្រើនការជំងឺរមាស់និងឆ្លងគ្នាទៅវិញទៅមកក្រៅពីស្នើដល់រដ្ឋាភិបាលឲ្យអនុវត្តការដាក់ទោសការងារសហគមន៍ឲ្យបានឆាប់មន្ត្រីអង្គការសង្គមស៊ីវិលក៏ស្នើសុំឲ្យរដ្ឋាភិបាលអនុវត្តការដាក់ទោសនេះដោយតម្លាភាពនិងយុត្តិធម៌ផងដែរព្រោះកន្លងមកតែមានការរិះគន់ថាការលើកលែងទោសដល់អ្នកទោសមិនបានធ្វើឡើងដោយភាពត្រឹមត្រូវនិងយុត្តិធម៌នោះឡើយខ្ញុំជីវិតាអាស៊ីសេរីចាលោកនាងជាទីមេត្រីចាងាកមកព័ត៌មានតកតនឹងការទៀមទាឲ្យដោះលែងអនុប្រធានគណៈបកភ្លើងទៀនគឺលោកថៃសេដ្ឋានិងអ្នកដែលកំពុងជាប់ឃុំដោយសាររឿងនយោបាយឯនេះវិញចាពលករខ្មែរគាំទ្រគណៈបកភ្លើងទៀននៅឯក្រៅប្រទេសចាចេញធ្វើបាតុកម្មទៀមទាយុត្តិធម៌ជូនលោកថៃសេដ្ឋានិងអ្នកជាប់ឃុំដោយអយុត្តិធម៌ផ្សេងទៀតពួកគេចាត់ទុកករណីទាំងនេះថាជាការធ្វើទុកបុកម្នេញផ្នែកនយោបាយហើយទាមទាររដ្ឋាភិបាលលោកហ៊ុនសែនដោះលែងអ្នកទោសមនសិការទាំងអស់នៅមុនការបោះឆ្នោតថ្នាក់ជាតិនៅខែកក្កដាខាងមុខនេះចាំមន្ត្រីជាន់ខ្ពស់រដ្ឋាភិបាលថាករណីនេះគឺជាការអនុវត្តច្បាប់សុទ្ធសាធចាប់ពីរដ្ឋធានី Washington លោកមានរិទ្ធរាយការណ៍ព័ត៌មាននេះសកម្មជនគណបកភ្លើងទៀននៅប្រទេសកូរ៉េខាងត្បូងនិងប្រទេសថៃដែលភាគច្រើនជាពលករបានចេញធ្វើបាតកម្មនៅថ្ងៃទី22ខែមករាដើម្បីទាមទារឲ្យរដ្ឋាភិបាលលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងតុលាការដោះលែងអនុប្រធានគណៈបកភ្លើងទៀនលោកថាច់សិដ្ឋាព្រមទាំងអ្នកជាប់ឃុំឃាំងដោយសាររឿងរ៉ាវនយោបាយទាំងអស់ដោយឥតលក្ខខណ្ឌក្រោមអាកាសធាតុដ៏សោកសង្សារពលរដ្ឋខ្មែរដែលកំពុងរស់នៅនិងធ្វើការនៅក្នុងប្រទេសកូរ៉េខាងត្បូងប្រមាណ50នាក់ជួបជុំគ្នានៅក្បែរស្ថានីយ៍រថភ្លើងមួយកន្លែងនៅតំបន់ខ្វាងជូហើយបាននាំគ្នាលើកបដារូបថតអមដោយសម្ដែងទាមទាររោគយុត្តិធម៌អនុប្រធានសាខាគណៈបកភ្លើងទៀននៅកូរ៉េខាងត្បូងលោកសែនសម្បត្តិប្រាវិឈូស៊ីស្រីថាបាតកម្មបានប្រព្រឹត្តទៅដោយរលូនលោកដឹងថាក្រុមអ្នកចូលរួមបានបញ្ចេញមតិពោពេញដោយការឈឺចាប់ចំពោះស្ថានភាពនយោបាយនៅកម្ពុជាដែលកំពុងធ្លាក់ចុះលោកបន្តថាបាតកម្មនៅពេលនេះក្រុមបាតកោចង់ផ្ញើសារទៅរដ្ឋាភិបាលលោកហ៊ុនសែននិងតុលាការកម្ពុជាថាការចាប់ខ្លួនលោកថៃសេដ្ឋាជារឿងមិនត្រឹមត្រូវព្រោះករណីបែបនេះតែងតែកើតមានឡើងជារឿយៗចំពោះគណៈបកប្រឆាំងលោកបញ្ជាក់ថាបើសិនជារដ្ឋាភិបាលដឹកនាំដោយគណបកប្រជាជនកម្ពុជាចង់បានភាពស្របច្បាប់ពីសហគមន៍ជាតិនិងអន្តរជាតិនោះរដ្ឋាភិបាលគួរតែបើកលំហប្រជាធិបតេយ្យបញ្ឈប់ការចាប់ចងដោះលែងអ្នកទោសមនសិការឲ្យមានសេរីភាពឡើងវិញដើម្បីឲ្យពួកគេអាចចូលរួមប្រកួតប្រជែងការបោះឆ្នោតនាខែកក្កដាខាងមុខនេះវាមិនមែនជារឿងល្អហើយមិនមែនជារឿងចំណេញដល់ប្រជាពលរដ្ឋទេវាជារឿងខាតទៅវិញទេពីព្រោះការចាប់ចងនេះអន្តរជាតិក៏ដូចជាបងប្អូនប្រជាពលរដ្ឋទូទាំងពិភពលោកនេះគឺគាត់អត់មានសុខចិត្តទេគាត់បានគ្រប់គ្រងដែរដូច្នេះនាមខ្ញុំជាពលករក្នុងនាមខ្ញុំជាក្រុមការងារខ្ញុំសូមសំណូមពរសម្ដេចក៏ដូចគណៈប្រជាជនឬក៏តុលាការហ្នឹងតម្លាក់បត់ចោតប្រកាន់ទាំងអស់ហើយយើងចាប់ដៃគ្នាហើយយើងកសាងនាវាកសាងប្រទេសជាតិឲ្យបានរីកចម្រើនទៅមុខទាំងអស់គ្នាចំណែកសកម្មជនបកភ្លើងទៀននិងពលករខ្មែរធ្វើការនៅប្រទេសថៃប្រមាណ50នាក់វិញពួកគេក៏បានប្រមូលផ្ដុំគ្នាដែរពួកគេរៀបចំធ្វើពិធីបែបសាសនាកោសកក្នុងវត្តមួយកន្លែងនៅស្រុកស៊ីរាជាខេត្តឈុនបរិយដើម្បីបង្ហាញទៅកាន់សាធារណជនអំពីការកាន់ទុក្ខនិងទាមទារយុត្តិធម៌ជូនលោកថៃសេដ្ឋានិងអ្នកទោសមនសិការដែលកំពុងជាប់ឃុំដោយយុត្តិធម៌នេះពេលកន្លងមក
កម្មករគាំទ្រគណៈបកភ្លើងទៀនក៏បានរៀបចំសម្ដែងឈុតឆាករឿងខ្លីៗបង្ហាញពីស្ថានភាពនៅក្នុងសង្គមសពថ្ងៃដែលពលរដ្ឋខ្មែររងគ្រោះពីអំពើអយុត្តិធម៌ការរំលោភដីធ្លីជាដើមតំណាងពលករខ្មែរម្នាក់ដែលគាំទ្រគណៈបកភ្លើងទៀននៅប្រទេសថៃហើយបានចូលរួមកោសកលោកឈុនសុខឿនថ្លែងថាពិធីនេះរៀបចំឡើងដើម្បីប្រឆាំងរដ្ឋាភិបាលលោកហ៊ុនសែនដែលរំលោភបំពានសិទ្ធិមនុស្សនិងប្រជាធិបតេយ្យលោកយល់ថាការចាប់ខ្លួនលោកថៃសេដ្ឋាមិនមែនជាការអនុវត្តច្បាប់នោះឡើយតែករណីនេះគឺជាការបំបាក់ស្មារតីកម្លាំងគាំទ្រគណៈបកភ្លើងទៀននៅមុនការបោះឆ្នោតគោលបំណងធំរបស់យើងគឺថាយើងធ្វើពិធីមួយកោសក់ដើម្បីស្នើទៅរដ្ឋាភិបាលឲ្យដោះលែងអ្នកទោសមនសិការហើយជាពិសេសនោះគឺផ្ដោតសំខាន់ទៅលើអាយដាមថៃសិដ្ឋាជាអនុប្រធានគណៈបកសង្គ្រោះហើយទី2គឺយើងធ្វើនេះគឺដើម្បីស្នើទៅដល់អន្តរជាតិដើម្បីឲ្យឃើញថារដ្ឋាភិបាលលោកហ៊ុនសែនកំពុងតែរំលោភសិទ្ធិដល់គណៈបកប្រឆាំងអញ្ញាធរដ្ឋាភិបាលលោកហ៊ុនសែនបានចាប់ខ្លួនលោកថៃសិដ្ឋាកាលពីថ្ងៃទី16ខែមករាបន្ទាប់ពីអនុប្រធានគណៈបកភ្លើងទៀនរូបនេះទើបវិលត្រឡប់មកពីជួបជុំពលករខ្មែរនិងទៅរៀបចំរចនាសម្ព័ន្ធរបស់គណៈបកភ្លើងទៀននៅប្រទេសកូរ៉េខាងត្បូងនិងប្រទេសជប៉ុនតុលាការបានចាត់ប្រកាសលោកថៃសិដ្ឋាពាក់ព័ន្ធនឹងការចេញសាច់អត់លុយនិងបានបញ្ជូនលោកទៅឃុំខ្លួននៅពន្ធនាគារព្រៃសរភ្លាមៗឆ្លើយតបនឹងរឿងនេះប្រធានអង្គភិបអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានថ្លែងថាបាតកម្មរបស់ក្រមពលរដ្ឋខ្មែរនៅក្រៅប្រទេសគឺជាការបញ្ចេញមតិរបស់ពួកគេក៏ប៉ុន្តែលោកចោទថាអ្នកដែលយកករណីចាប់ខ្លួនលោកថៃសិដ្ឋានិងសកម្មជនបកប្រឆាំងមកផ្សារភ្ជាប់នឹងរឿងនយោបាយនោះគឺជាអ្នកបំផ្លាញគោលការណ៍យុត្តិធម៌ដែលធ្វើឲ្យសង្គមច្របូកច្របល់មានការខាត់ខ្លួនមានការឃុំខ្លួនគឺវាស្ថិតនៅក្នុងទិសដៅនៃការអនុវត្តតាមគោលការណ៍យុត្តិធម៌ដែលមានអង្គហេតុបូកជាមួយនឹងភស្តុតាងហើយនឹងអង្គច្បាប់ដូច្នេះមានប្រការណាតែក្រៅទៅពីមេធាវីទេដែលលោកតបតាំងនៅសាលាវិនិច្ឆ័យក្តីទូយ៉ាងណាគណៈបកភ្លើងទៀននិងក្រុមអ្នកខ្លាំមើលចាត់ទុកថាការចាប់និងឃុំខ្លួនលោកថៃសិដ្ឋាគឺជារឿងនយោបាយនិងជារូបភាពនៃការគំរាមកំហែងដើម្បីបំបាក់ស្មារតីប្រជាពលរដ្ឋខ្មែរមិនឲ្យចូលរួមក្នុងសកម្មភាពនយោបាយជាមួយគណៈបកភ្លើងទៀនក្រុមអ្នកខ្លាំមើលយល់ថាជារឿយៗរដ្ឋាភិបាលលោកហ៊ុនសែនតែងប្រើតឡាការជាឧបករណ៍ដើម្បីចាប់អ្នករិះគន់ដាក់ពន្ធនាគារហើយតែងតែប្រឌិតបទចោទប្រកាន់មិនសមរម្យផ្សេងៗដើម្បីបង្ខូចកិត្តិយសរបស់ពួកគេថែមទៀតផងដូចជាករណីលោកថៃសិដ្ឋាជាដើមជុំវិញរឿងនេះប្រធានសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាយល់ឃើញថាការតវ៉ាដោយសន្តិវិធីរបស់ពលរដ្ឋខ្មែរនៅក្រៅប្រទេសស្នើឲ្យរដ្ឋាភិបាលដោះលែងលោកថៃសិដ្ឋានិងសកម្មជនដទៃទៀតនោះគឺជាសិទ្ធិសេរីភាពនិងជាការសម្ដែងឆន្ទៈរបស់ពួកគាត់ដែលរដ្ឋាភិបាលគួរតែយកចិត្តទុកដាក់ស្ដាប់និងឆ្លើយតបជាវិជ្ជមានចំពោះសំណើទាំងនោះទូយ៉ាងណាលោកនីសុខាយល់ឃើញថារដ្ឋាភិបាលល្មមដល់ពេលស្ដារលទ្ធិប្រជាធិបតេយ្យនិងគោរពសិទ្ធិមនុស្សសម្រាប់ប្រកួតប្រជែងក្នុងការបោះឆ្នោតនាពេលខាងមុខដើម្បីជាប្រយោជន៍ដល់សង្គមជាតិនិងពលរដ្ឋខ្មែរទាំងមូលដើមឆ្នាំ2023នេះបាទគឺថាយើងឃើញមានទស្សនវិជ្ជាមានការដោះស្រាយបញ្ហាស្ថានភាពនយោបាយនេះជាបង្ហាញអំពីសញ្ញាណមួយដែលយើងមើលឃើញថាអាចវាជះឥទ្ធិពលទៅដល់បរិយាកាសមុនការបោះឆ្នោតនេះវាជារូបភាពដែលมันធ្វើឲ្យបរិយាកាសមុនការបោះឆ្នោតនេះអាចប្រព្រឹត្តទៅបានដោយបរិយាកាសសេរីបរិយាកាសមួយដែលល្អបាទនេះតែយើងទាំងអស់គ្នាមានកំពុងតែមានការព្រួយបារម្ភក
ិនមកទល់ពេលនេះមានសកម្មជនគណៈបពប្រឆាំងនិងក្រុមអ្នករិះគន់រដ្ឋាភិបាលប្រមាណ60នាក់ហើយកំពុងជាប់ឃុំនៅក្នុងពន្ធនាគារដោយសារតែការអនុវត្តសិទ្ធិសេរីភាពរបស់ពួកគេបច្ចុប្បន្នគណៈបពប្រជាជនកម្ពុជាបានប្តឹងថ្នាក់ដឹកនាំគណៈបពភ្លើងទៀនទៅតុលាការដូចជាករណីលោកសុនឆៃលោកគុំគួមនិងបានរឹបអូសទ្រព្យសម្បត្តិរបស់ពួកគាត់ហើយករណីចុងក្រោយនេះតុលាការបានចាប់ឃុំខ្លួនលោកថាច់សិដ្ឋាទៀតចំណែកលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានគម្រាមប្រើប្រាស់អំពើហិង្សានិងប្តឹងគណៈបពភ្លើងទៀនថែមទៀតផងក្រោយពីអាជ្ញាធររដ្ឋាភិបាលលោកហ៊ុនសែនចាប់ខ្លួនលោកថាច់សិដ្ឋាស្ថានទូតសហរដ្ឋអាមេរិកនៅកម្ពុជាបានជំរុញឲ្យអាជ្ញាធរកម្ពុជាពង្រឹងលទ្ធិប្រជាធិបតេយ្យសេរីភូប៉ាដោយអនុញ្ញាតឲ្យមានទស្សនៈនយោបាយផ្ទុយជំរុញឲ្យមានការប្រកួតប្រជែងតាមរយៈការបោះឆ្នោតដោយសេរីនិងយុត្តិធម៌សម្រាប់ភាគីទាំងអស់ព្រមទាំងលើកកម្ពស់ការផ្លាស់ប្តូរគំនិតយោបល់ដោយសេរីនិងបើកចំហជាមួយគ្នានេះស្ថានទូតសហរដ្ឋអាមេរិកក៏ជំរុញឲ្យរដ្ឋាភិបាលកម្ពុជាបើកឲ្យមានសេរីភាពនៃការប្រមូលផ្តុំនិងការចងក្រងជាសមាគមព្រមទាំងបើកឲ្យសង្គមស៊ីវិលនិងប្រព័ន្ធផ្សព្វផ្សាយអាចបំពេញការងាររបស់ពួកគេបានដោយសេរីផងដែរខ្ញុំបានមេរិត Visual C ស្រីពីរដ្ឋធានី Washingtonចូលរៀងជាទីមេត្រីចាក្នុងរឿងនេះចានេះខ្ញុំបានភ្ជាប់ប្រព័ន្ធវីដេអូ Skype ចាទៅលោកអនចន្ទថនចាដែលលោកជាប្រធានគណៈបកភ្លើងទៀនសាខាប្រចាំនៅប្រទេសកូរ៉េខាងត្បូងចាលោកនឹងជុំជជែកបន្ថែមអំពីការតវ៉ារបស់ក្រមពលករខ្មែរនៅឯប្រទេសកូរ៉េខាងត្បូងនេះចាសូមជម្រាបសួរលោកចន្ទថនពីចម្ងាយចាបាទសូមជម្រាបសួរបាទចាលោកចន្ទថនឃើញការតវ៉ានេះចាខាងបាតុករនឹងឃើញមានលើកស្លាកជាច្រើនហើយស្លាកនឹងភាកច្រើននឹងឃើញថាសរសេរជាភាសាកូរ៉េទេតើស្លាកដែលលើកឡើងនឹងចង់បង្ហាញពីអីទាមទារអីខ្លះចាលោកសូមជួយជម្រាបដល់ត្រួសត្រាសជូនលោកនាងបានយល់ផងចាបាទនៅក្នុងស្លាកជាច្រើនដែលយើងលើកនឹងគឺដូចជាប្រជាពលរដ្ឋខ្មែរនៅក្រៅប្រទេសសូមឲ្យមានសិទ្ធិបោះឆ្នោតដូចជាសូមឲ្យដោះលែងអ្នកទស្សនយោបាយសូមឲ្យមានការគោរពនៅលទ្ធិប្រជាធិបតេយ្យឲ្យបានត្រឹមត្រូវសូមឲ្យមានយុត្តិធម៌សង្គមអីជាដើមនឹងបាទដែលសំណេរទាំងអស់នេះគឺល្អមែនទែននៅពេលដែលជនជាតិកូរ៉េគាត់បានឃើញក៏ដូចជាមន្ត្រីប៉ូលីសផងដែរដែលគាត់បានឃើញនឹងគាត់ថាអូគាត់ភ័យផ្អើលមែនទែនគាត់ស្មានថាប្រទេសកម្ពុជាយើងនឹងវារលូនទៅដូចជាសិង្ហបុរីដូចជាម៉ាឡេអញ្ចឹងណាគាត់មិននឹកស្មានថាប្រទេសកម្ពុជានឹងវាមានរឿងអយុត្តិធម៌ទាំងអស់នឹងដូច្នេះយើងសប្បាយចិត្តដែលក្រុមការងាររបស់យើងគាត់បានរៀបចំជាភាសាកូរ៉េនេះឡើងបាទចាលោកចន្ទថនមែនតើទៅខាងអាជ្ញាធររដ្ឋាភិបាលអះអាងជាច្រើនមកហើយសូម្បីតើលោកនាយរដ្ឋមន្ត្រីហ៊ុនសែនហ្នឹងក៏បានបញ្ជាក់ដែរថាករណីដែលចាប់ខ្លួនសកម្មជននយោបាយជាពិសេសការចាប់ខ្លួនលោកថៃសិដ្ឋាអនុប្រធានគណៈបកភ្លើងទៀនថ្មីចុងក្រោយនេះគឺតាក់ទងទៅនឹងការអនុវត្តច្បាប់សន្តិសាស្ត្រដូចជាករណីរបស់លោកថៃសិដ្ឋានេះគឺតាក់ទងនឹងការចោទប្រកាន់ថាលោកនឹងមិនបានអនុវត្តត្រឹមត្រូវទៅតាមច្បាប់ទេនៅក្នុងការដែលលោកចេញសាច់ដែលពុំមានសាច់ប្រាក់ទៅម្ចាស់បំណុលអីជាដើមនឹងដូច្នេះមានន័យថាសំណុំរឿងអស់ទាំងនេះគឺជាសំណុំរឿងដែលស្ថិតនៅក្នុងដៃតុលាការដែលអញ្ញាធរដ្ឋាភិបាលលើកឡើងថាគេមិនអាចជួយសម្រួលអីដើម្បីដោះស្រាយឬក៏ដោះលែងអ្នកទាំងអស់នឹងមកទេតើការទៀមទានៅពេលនេះនឹងអាចមានឥទ្ធិពលទេឬក៏ក្នុងគោលដៅនឹងយ៉ាងណាខ្លះបន្ថែមពីលើការទៀមទាអត់មានការដោះលែងនេះចា
តាមពិតទៅការដែលលោកហ៊ុនសែនគាត់អះអាងថាទាំងអស់នោះគឺជាចំណាត់ការរបស់រដ្ឋាភិបាលមិនពាក់ព័ន្ធទៅនឹងរឿងនយោបាយគឺជាការដែលតុលាការអនុវត្តផ្លូវច្បាប់ទេមិនពាក់ព័ន្ធទៅនឹងរឿងនយោបាយអីទេនោះខ្ញុំគិតថាខ្ញុំអាចនិយាយឲ្យខ្លីចុះថាមេឃដឹងដីដឹងបាទមេឃដឹងដីដឹងពីព្រោះអីពីព្រោះយើងគិតថារឿងករណីរបស់លោកថៃសថានេះវាកើតឡើងមកតាំងពីឆ្នាំ2019បាទមកដល់ពេលនេះវា3ឆ្នាំទៅហើយហើយតាមរយៈមេធាវីរបស់អាដាមថៃសថាគឺលោកជុងជងីគាត់បានបញ្ជាក់ហើយថាករណីនេះគឺបានដោះស្រាយគ្នាចប់សពគ្រប់ទៅហើយចោះហេតុអ្វីឡើយមកអនុវត្តម្ដងទៀតនៅពេលនេះដែលកម្ដៅនយោបាយមានន័យថាអ្នកគ្រប់គ្រងគណៈបកភ្លើងទៀនដែលកំពុងតែផុសផុលច្រើនឡើងច្រើនឡើងនៅក្នុងការចូលរួមនេះហេតុអ្វីបានជាទៅតែមកចាប់នៅពេលនេះបាទនេះជារឿងមួយហើយមួយទៀតពាក់ព័ន្ធទៅនឹងទង្វើដែលយើងធ្វើនៅក្នុងការទៀមទានេះគឺថ្មីត្បិតតែអ្នកចូលរួមវាមិនមានច្រើនកកអីដូចពីមុនមែនប៉ុន្តែយើងនៅតែបន្តធ្វើយើងធ្វើដោយមិនអស់សង្ឃឹមយើងធ្វើរហូតទាល់តែយើងមានពន្លឺនៃលទ្ធិប្រជាធិបតេយ្យការគោរពសិទ្ធិមនុស្សឲ្យបានត្រឹមត្រូវកើតមានពិតប្រាកដនៅលើទឹកដីខ្មែរបើមិនជាមិនមានទេយើងនៅតែបន្តធ្វើទៅមុខជារៀងរហូតដូច្នេះយើងធ្វើនេះទោះបីជាបានតិចក្តីច្រើនក្តីគឺយើងត្រូវតែធ្វើហើយយើងត្រូវនៅតែបន្តធ្វើទៅមុខទៀតបាទយើងសង្ឃឹមបាទយើងនឹងធ្វើហើយយើងនៅតែសង្ឃឹមថាថ្ងៃណាមួយវានឹងមានការកែប្រែពិតប្រាកដដែលកើតមានឡើងនៅលើទឹកដីកម្ពុជាបាទចា៎លោកសង្ឃឹមថាការតវ៉ារបស់ក្រុមអ្នកគ្រប់គ្រងគណៈបកភ្លើងទៀននៅក្នុងប្រទេសកូរ៉េខាងត្បូងនឹងអាចជំរុញរដ្ឋាភិបាលកែប្រែផ្លាស់ប្ដូរទៀតឬក៏មានមធ្យោបាយអីផ្សេងទៀតដែរខ្ញុំគិតថាតិចឬច្រើនរដ្ឋាភិបាលត្រូវតែយកចិត្តទុកដាក់ឬក៏ពិចារណាផងដែរពីព្រោះសម្រេចរបស់ពួកយើងគឺជាសម្រេចរបស់ប្រជាពលរដ្ឋហើយពួកយើងគឺជាខ្មែរគឺជាពលរដ្ឋខ្មែរគឺជាម្ចាស់ប្រទេសដូច្នេះសម្រេចរបស់យើងទោះជាតិចក្តីច្រើនក្តីរដ្ឋាភិបាលត្រូវតែយកចិត្តទុកដាក់រដ្ឋាភិបាលត្រូវតែងាកមកមើលបាទចា៎កន្លងមកនឹងការតវ៉ារបស់ក្រុមពលករខ្មែរចា៎ច្រើនណាស់មានតាំងពីចាប់តាំងពីការរំលាយគណៈបកសង្គ្រោះជាតិមកនឹងក៏មានការតវ៉ាស្នើបង្ហាញពីទុកកង្វល់បង្ហាញពីការឈឺចាប់បង្ហាញថាគោលបំណងនឹងចង់បង្ហាញឲ្យមានការយកចិត្តទុកដាក់ជាពិសេសនឹងពីអន្តរជាតិក្នុងនោះរួមទាំងប្រទេសកូរ៉េខាងត្បូងផងដែរហើយកន្លងមកនឹងក៏មានការតវ៉ាផ្សេងៗទៀតដែរដូចជាថ្ងៃកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីថ្ងៃទិវារដ្ឋធម្មនុញ្ញអីជាដើមនឹងក៏ឃើញមានការចេញតវ៉ាអីចឹងដែរឥឡូវនេះក៏មានការចេញតវ៉ាមកតាក់ទងនឹងការចាប់ខ្លួនលោកថៃសិដ្ឋានេះជាដើមនឹងតើកន្លងមកនឹងខាងរដ្ឋាភិបាលឬក៏ខាងអាជ្ញាធរពាក់ព័ន្ធរបស់កូរ៉េខាងត្បូងនឹងបានយកចិត្តទុកដាក់រឿងនឹងទេអាចថាជាផ្នែកមួយដែលធ្វើឲ្យពួកគាត់នឹងជំរុញរដ្ឋាភិបាលក្នុងស្រុករដ្ឋាភិបាលលោកយមត្រៃហ៊ុនសែននឹងដោះស្រាយបញ្ហាទៅតាមការទាមទារនឹងដែរទេឬក៏យ៉ាងណាចា៎ខ្ញុំជឿថាអ្វីដែលយើងធ្វើទោះតិចក្តីច្រើនក្តីនោះគឺតែងតែរមែងបានផលមកវិញបានផលមកវិញបាទជាក់ស្ដែងនៅក្នុងការដែលយើងធ្វើកន្លងមកហើយយើងបានចុះទៅជួបនៅមន្ត្រីរបស់កូរ៉េដូចជាការដែលលោកថៃសិដ្ឋាគាត់អញ្ជើញមកជាដើមនៅក្នុងកូរ៉េនេះគឺមន្ត្រីរបស់កូរ៉េតែងតែជំរុញលើកទឹកចិត្តរបស់ពួកយើងថាធ្វើទៀត
ហើយនិយាយទៀតនិយាយឲ្យបានច្រើនធ្វើឲ្យបានច្រើនដើម្បីឲ្យប្រជាពលរដ្ឋកូរ៉េដឹងដើម្បីឲ្យអន្តរជាតិដឹងយើងមិនមានការបង្ក្រាបអីដូចនៅប្រទេសកម្ពុជាទេប៉ុន្តែផ្ទុយទៅវិញគេបើកផ្លូវឲ្យយើងគេប្រាប់យើងថាធ្វើយ៉ាងម៉េចល្អធ្វើយ៉ាងម៉េចល្អហើយគេជំរុញឲ្យយើងធ្វើពើទៀតដើម្បីឲ្យប្រទេសជាច្រើននៅលើពិភពលោកក៏ដូចជាប្រជាពលរដ្ឋកូរ៉េក៏ដូចជាអាជ្ញាធរកូរ៉េបានដឹងហើយមួយទៀតមន្ត្រីដែលយើងបានជួបនេះគឺអនាគតមានន័យថាគាត់អាចខ្លាយទៅជាបច្ចុប្បន្នគាត់ខ្លះជាតំណាងរាស្ត្រហើយអនាគតគាត់អាចខ្លាយទៅជានាយករដ្ឋមន្ត្រីក៏ថាបានដែរខ្លាចអាចខ្លាយទៅជាប្រធានាធិបតីក៏បានដែរបើមន្ត្រីដែលយើងធ្លាប់ជួបកន្លងមកណាដូច្នេះច្រើនឬតិចយូរឬឆាប់លទ្ធផលយើងនឹងទទួលបានបាទចា៎លោកចន្ទថនមួយសំណួរទៀតចាតកតងទៅនឹងការលើកទឹកចិត្តកម្លាំងចិត្តអីជាដើមចានៅក្នុងប្រទេសចាយើងដឹងគ្រប់គ្នាហើយថាមកដល់ពេលនេះនឹងមិនអាចចេញតវ៉ាបានមិនអាចបញ្ចេញមតិអីបានទេសូម្បីតែការបញ្ចេញមតិនៅលើបណ្ដាញសង្គម Facebook នឹងក៏ត្រូវរងការគំរាមកំហែងការថាអាចនឹងតាមចាប់ខ្លួនអាចនឹងស្វែងរកសមាជិកក្រុមគ្រួសារប៉ះសិនបើការបញ្ចេញមតិនោះគឺប៉ះពាល់ទៅដល់អ្នកនយោបាយជាន់ខ្ពស់នៃគណៈបកកណ្ដាលអំណាចអីជាដើមនឹងចាចំពោះក្រមរបស់លោកជាសកម្មជនគណៈបកភ្លើងទៀនជាមន្ត្រីគណៈបកភ្លើងទៀននៅឯប្រទេសកូរ៉េខាងត្បូងនឹងថាតើមានផែនការអីយ៉ាងម៉េចមានការទៀមទាអីយ៉ាងម៉េចទៀតទេមានការជំរុញលើកទឹកចិត្តអីយ៉ាងណាខ្លះតទៅមុខទៀតទេដើម្បីជាទឹកចិត្តឬក៏ជាជំនួយសម្រាប់អ្នកដែលនៅក្នុងស្រុកអីនេះជាដើមចា៎បាទយើងធ្វើជាបន្តទៅទៀតយើងអត់ឈប់ទេហើយការធ្វើរបស់យើងនេះគឺជាការលើកទឹកចិត្តដល់អ្នកដែលនៅក្នុងប្រទេសដើម្បីឲ្យគាត់បានធ្វើយើងដឹងហើយលោកស្រីក៏បានរៀបរាប់មកអមាញ់មិញដែរថាអ្នកនៅក្នុងប្រទេសហ្នឹងគាត់រងនឹងការគៀបសង្កត់អីផ្សេងផ្សេងជាច្រើនធ្វើទុកបុកម្នេញអីជាច្រើនហ្នឹងដូច្នេះយើងជាខ្មែរនៅក្រៅស្រុកនេះហើយដែលយើងមានសិទ្ធិសេរីភាពពេញលេញនៅក្នុងការនិយាយនៅក្នុងការបង្ហាញឲ្យប្រជាពលរដ្ឋនៅក្នុងស្រុកហ្នឹងគាត់បានឃើញជាពិសេសបានឃើញអំពីចំណុចខ្សោយយើងលើកអំពីចំណុចអវិជ្ជមានយើងលើកអំពីចំណុចខ្សោយរបស់រដ្ឋាភិបាលមកនិយាយដើម្បីឲ្យពួកគាត់នៅក្នុងស្រុកបានដឹងជាបន្តបន្តទៀតគាត់ដឹងហើយនៅក្នុងស្រុកប៉ុន្តែគាត់មិនអាចនិយាយដូច្នេះឱកាសដែលយើងនិយាយនេះគឺយើងនិយាយទៅដល់យុវជនមួយចំនួនដែលគាត់មិនខ្វល់ពីរឿងនយោបាយនោះឲ្យពួកគាត់ងាកមកចាប់អារម្មណ៍រឿងនយោបាយឲ្យគាត់មកចាប់អារម្មណ៍រឿងអាយុជីវិតរបស់ប្រទេសជាតិឲ្យគាត់មកចាប់អារម្មណ៍រឿងជោគវាសនាកូនចៅរបស់គាត់អនាគតខ្លួនគាត់ជាដើមបាទដូច្នេះយើងនៅតែបន្តធ្វើហើយអ្វីដែលយើងធ្វើយើងសង្ឃឹមថាបន្តិចម្ដងនឹងដាស់តឿននៅសតិអារម្មណ៍ប្រជាពលរដ្ឋមួយចំនួនដែលគាត់នៅក្នុងស្រុកដែលគាត់ភ័យខ្លាចទៅនឹងការគំរាមកំហែងពីសំណាក់អាជ្ញាធរនៅក្នុងប្រទេសកម្ពុជាហើយខ្ញុំក៏មានសារផ្ដាំផ្ញើទៅដល់អ្នកដែលភ័យខ្លាចផងដែរថាបើយើងខ្លាចស្លាប់យើងខ្លាចរងគ្រោះប៉ុន្តែថ្ងៃខាងមុខយើងគង់តែស្លាប់គ្មានអ្នកណាម្នាក់ចាស់សក់ទេហើយទៅថ្ងៃខាងមុខក៏មានន័យថាយើងពេលនេះមិនទាន់រងគ្រោះប៉ុន្តែមិនអាចគេចសេចក្តីរងគ្រោះបានទេដូច្នេះមានន័យថាបើយើងមិនព្រមធ្វើទេយើងសង្ងំយកសក់មានន័យថាសេចក្តីຕົកវានឹងរត់មករកយើងហើយបាទយូរឬឆាប់តែប៉ុណ្ណោះឯងបាទចា
ចាលោកចន្ទថននៅពេលដែលយើងទៅជែកគ្នាហើយយល់ស្របគ្នាថាមានការគម្រាមកំហែងធ្វើឲ្យពលរដ្ឋនៅក្នុងស្រុកហ្នឹងមិនហ៊ានបញ្ចេញមតិអីនេះចាមានអ្នកស្ដាប់នៅលើបណ្ដាញសង្គម Facebook ហ្នឹងបានដាក់ comment មកមួយចំនួនដែរចាក្នុងហ្នឹងមានអ្នកលើកឡើងថាពួកគាត់មិនមានការភ័យខ្លាចទេនៅក្នុងការបញ្ចេញមតិនេះចាពួកគាត់មិនបណ្ដោយឲ្យរឿងរ៉ាវការគម្រាមកំហែងនេះចាមានឥទ្ធិពលទៅលើពួកគាត់ទេហើយពួកគាត់ក៏នៅតែបញ្ចេញមតិតទៅទៀតចាលោកចន្ទថនខ្លីចុងក្រោយទេថាតើមានការអំពាវនាវអីយ៉ាងម៉េចនៅពេលដែលប្រកាសណាស់នៅក្នុងប្រទេសថៃនៅក្នុងប្រទេសកូរ៉េខាងត្បូងនៅក្នុងប្រទេសជប៉ុនហើយនិងបណ្ដាប្រទេសនៅឯនីសមុទ្រជាច្រើនទៀតហ្នឹងគឺតែងតែមានការគណៈបកកណ្ដាលអំណាចចុះទៅប្រមូលសម្លេងគ្រប់គ្រងឬក៏អាចមានការគម្រាមកំហែងធ្វើឲ្យមានការបែកបាក់អីនៅក្នុងចំណោមអ្នកដែលគ្រប់គ្រងឬក៏អ្នកនៅក្នុងរស់នៅក្នុងជាពលរដ្ឋនៅក្នុងសហគមន៍នៅក្រៅប្រទេសនឹងតើនៅក្នុងប្រទេសកូរ៉េខាងត្បូងនៅមានស្ថានភាពអីយ៉ាងណាខ្លះតើជាទស្សនៈរបស់លោកវិញថាតើលោកមើលឃើញយ៉ាងណាចំពោះស្ថានភាពបែបនោះចា៎យើងឃើញថាស្ថានភាពបែបនេះដែលនៅដែលលោកស្រីបានរាយរ៉ាប់អំបញ្ញមិញថាមានការទិញទឹកចិត្តនៅប្រទេសថៃបាទនៅប្រទេសផ្សេងផ្សេងហ្នឹងបាទគឺមានពិតមែនបាទនៅកូរ៉េហ្នឹងក៏មានដែរហើយយើងឃើញថាស្ថានភាពបែបនេះគឺវាកើតឡើងក៏អាចអូសទាញបានទៅលើយុវជនមួយចំនួនដែលគេមិនគិតអំពីបញ្ហាសង្គមហើយខ្ញុំក៏សូមផ្ដាំផ្ញើទៅគាត់ផងដែរថាអ្វីដែលគាត់បានធ្វើបានដែលគាត់បានទៅចូលរួមនៅក្នុងការញ៉ាំអាហារសាមគ្គីផឹកស្រាអីជាដើមដែលពួកគេប៉ាវហ្នឹងវាហាក់ដូចជាការផឹកឈាមរបស់ពលរដ្ឋខ្មែរដែលកំពុងតែរស់នៅក្នុងប្រទេសកម្ពុជាដែលកំពុងតែរងគ្រោះដោយការរឹបអូសដីធ្លីយើងដឹងថាលុយរាប់ពាន់រាប់ម៉ឺនដុល្លារដែលយកមកចំណាយទៅលើការទិញស្រាទិញអីសម្រាប់ប៉ាវពួកគេផឹកស៊ីហ្នឹងតើបានមកពីណាគឺបានមកពីការលុបបង់បានមកពីការបណ្ឌិញប្រជាពលរដ្ឋយកដីទៅឲ្យក្រុមហ៊ុនហើយយកមកមកប៉ាវដល់ប្រជាពលរដ្ឋដូច្នេះខ្ញុំអំពាវនាវដល់ប្រជាពលរដ្ឋដែលចូលចិត្តទៅផឹកស៊ីនោះសូមឲ្យគាត់ពិចារណាអំពីការឈឺចាប់របស់ប្រជាពលរដ្ឋដែលនៅក្នុងស្រុកបាទហើយខ្ញុំក៏សូមអរគុណផងដែរដែលអ្នកខមមិនថា